ជួសុំជួសយោក៏ដូចជាបាញ់នេះអានេះគេហៅគម្របអត់ដាច់ឆ្នៃប្រដិបត្តិគឺយើងដាក់ថង1សម្រាប់តែលួយគឺថាថង1សម្រាប់ថង plastic យើងអាចឆ្នៃប្រដិបត្តិជារបស់ឆ្នាំទៀតអ្នកទាំងអស់គ្នាចង់ដឹងថាការឆ្នៃប្រដិបត្តិណាខ្ញុំនឹងជួយដាក់ជួយ share វីដេអូនេះឲ្យកាន់តែច្រើនទៅខ្ញុំនឹងមានបំលែងធ្វើវីដេអូឆ្នៃប្រដិបត្តិអ្នកទាំងអស់គ្នាមើលណាដូចជាកបងមួយនេះកបងមួយនេះយើងអាចឆ្នៃប្រដិបត្តិបានណាបាទចាំចូលបងប្អូនចូលមកបាទសូមជួយបងប្អូនមកដល់ការផ្លូវដែលយើងចប់គឺផ្ទះកោះខាងផ្លូវបរិវត្តនេះបាទការជុំចតរបស់អស់លោកស្រីបាទគឺបង្កដល់ការគាត់ផ្ទះចរាចរបាត់បង់ស្ដាប់ក្របប្រភេទផ្លូវបាទដូចដែលខ្ញុំជួយបាទបាត់ចេញបាទបន្តជួយបងប្អូនតោះទៅសុំមួយនេះមិនអ្នកទាំងអស់គ្នាគាត់ស្គាល់ថាគាត់ញ៉ាំហើយបងបងគាត់ញ៉ាំហើយគាត់បោះចោលវាអត់លេងមានប្រយោជន៍ទេតែសម្រាប់ខ្ញុំខ្ញុំគិតថាវាមានប្រយោជន៍វាអាចឆ្នៃប្រឌិតជាស្អីអង្គុយវាដូចជាថោកាតែយើងអាចយើងកាត់វាហើយយើងដាក់ធោបបោហើយយើងអាចចង់បានតែโอ้โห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 
ចាចឹងយើងអាចហាត់ប្រាណផងយើងអាចស្អាតបរិស្ថានផងហើយក៏ធ្វើជាប្រយោជន៍ជូនដល់សង្គមជាតិយើងផងដែរមកបន្តទៀតយាយមកយាយ
បើពេលខ្លះក្មេងឈរតើតន់យល់ដឹងពីការសម្អាតហ្នឹងឯងអញ្ចឹងបើគាត់ឃើញយើងយើងគំរូមួយគាត់ធ្វើតាមយើងដែរអញ្ចឹងយើងក៏ជាគំរូល្អមួយដល់គាត់ដែរខ្ញុំសប្បាយចិត្តដែរហើយបើជួបគ្នាទៅតាមញ៉ាំហីបងប្អូនទាំងអស់គ្នាណាស់ក៏និយាយស្វាគមន៍តែម្ដង
ទៅដល់ដល់ផលប៉ះពាល់នឹងផលប៉ះពាល់មានច្រើនណាស់ជូនការស្មៃគ្មានគ្នាដែរដល់ស្បែកជើងអត់ដឹងគ្នាមុតជើងទៀតពួកអបឋានអត់ស្អាតហើយវាមុតជើងស្មៃគ្មាន
សារអីគាត់យល់ថាការសម្អាតបរិស្ថានដោយសារគាត់មើលគំរូល្អពីមនុស្សធំធម្មតាគឺជាក្រដាសសមួយបើសិនជាដូចជាក្រដាសសមួយដែលយើងបន្តទឹកចឹងបើសិនយើងបន្តទឹកខ្មៅវានឹងខ្មៅបើយើងបន្តទឹកសមានសអញ្ចឹងបើយើងប្រើគំរូល្អឲ្យគ្មានឃើញគាត់ច្បាស់ជាធ្វើតាមយើងអញ្ចឹងគឺថាវាល្អសម្រាប់ខ្ញុំខ្ញុំសប្បាយចិត្តសម្រាប់ថ្ងៃនេះខ្ញុំគិតណៃ
ញ៉ាំអីពេលណែចាតាលៀងហ្នឹងណាជឿងងំទៀតដល់ខាងណៃហ្នឹងមានលុសបូអត់មានសបូយើងទិញសបូមកលៀងឲ្យអ្នកគ្នាណាមានខ្លាំងណាខ្លាំងណាខ្ញុំចង់និយាយពីអារម្មណ៍ពិតផងខ្ញុំតិចថ្ងៃនេះខ្ញុំគិតថាសម្រាប់ខ្ញុំខ្ញុំមករកសម្រាប់តែម្នាក់ឯងពេលបងស្រីខ្ញុំវិញបន្តខ្ញុំមកនឹងស្មោះខ្ញុំចង់ចូលរួមពីកូនកូនតូចតូចតែគាត់ឃើញខ្ញុំរើសតែប៉ិនយើងជាមនុស្សធំយើងគួរតែធ្វើគំរូល្អដល់កូនក្មេងពួកក្មេងខ្ញុំបញ្ជាក់ពីដំបូងអញ្ចឹងគាត់ជាកណ្ដាសបើកាលណាយើងបតទឹកពោះគាត់តក់ខ្មៅគឺគាត់ខ្មៅសហើយឃើញគេកាលណាយើងធ្វើគំរូល្អគាត់គាត់ធ្វើតាមយើងដូចគ្នា
ៀតអារម្មណ៍ចុកក្រោយរបស់ខ្ញុំខ្ញុំចង់ប្រាប់ថាថ្ងៃនេះខ្ញុំសប្បាយចិត្តខ្លាំងមែនតើព្រោះអីខ្ញុំគិតថាខ្ញុំមកហឺ